ធិបតីសហរដ្ឋអាមេរិកបច្ចុប្បន្នមានឈ្មោះកំណើត Barack Hussein Obama កើតនៅថ្ងៃទី4 ខែសីហា ឆ្នាំ1961 នៅក្នុងរដ្ឋ Hawaii ដែលមានម្ដាយជាជនជាតិស្បែកសនិងឪពុកជាជនជាតិអាហ្វ្រិកមកពីប្រទេស Kenya បិតាឈ្មោះ Barack Obama Senior និងមាតាឈ្មោះ Ann Dunhamហើយដែលអ្នកទាំងពីរបានទទួលអនិច្ចកម្មមុនពេលដែលលោក Barack Obama បានក្លាយជាប្រធានាធិបតីសហរដ្ឋអាមេរិកលើកទី44កាលពីបោះឆ្នោតនៅឆ្នាំ2008កន្លងមកនេះជាប្រវត្តិសាស្ត្រដ៏ធំធេងមួយនៅសហរដ្ឋអាមេរិកដែលមានប្រធានាធិបតីលើកដំបូងបំផុតជាកូនកាត់អាហ្វ្រិកស្បែកខ្មៅក្នុងការបោះឆ្នោតជ្រើសរើសប្រធានាធិបតីអាមេរិកលើកនេះកាលពីថ្ងៃទី6ខែវិច្ឆិកាលោកប្រធានាធិបតី Barack Obama ពីខាងគណៈបកប្រជាធិបតេយ្យបានទទួលសន្លឹកឆ្នោតគាំទ្រលើសលប់ពីពលរដ្ឋអាមេរិកចម្រុះមកពីគ្រប់ជាតិសាសន៍រួមមានជនជាតិស្បែកខ្មៅបោះឆ្នោតឲ្យមាន 93% ជនជាតិដែលនិយាយភាសាអេស្ប៉ាញមាន 72% ជនជាតិអាស៊ីភាគច្រើននិងក្រុមដែលមានវ័យក្មេងអាយុក្រោម30ឆ្នាំជាដើមពួកគេបានឲ្យហេតុផលថាលោក Barack Obama ជាមនុស្សសាមញ្ញមានអត្តចរិតទន់ភ្លន់ចេះដឹងទុក្ខធរៈអ្នកទន់ខ្សោយនិងមានទេពកោសល្យក្នុងការនិយាយស្ដីដែលចេះធ្វើឲ្យប្រជាពលរដ្ឋភាគច្រើនស្រឡាញ់និងពេញចិត្តលោកចំពោះគោលនយោបាយក្រៅប្រទេសវិញគណៈបករបស់លោកមានវិធីដោះស្រាយទំនាស់នានាដោយសន្តិវិធីជាជាងការធ្វើសង្គ្រាមតាមបន្ថែមពីនេះក្នុងរឿងកិច្ចការប្រទេសជាតិវិញលោកប្រធានាធិបតី Barack Obama បានយកចិត្តទុកដាក់ច្រើនលើការអភិវឌ្ឍសង្គមដូចជាលើកស្ទួយវិស័យអប់រំសុខាភិបាលនិងសង្គមគិច្ចជាដើមគឺតាំងតែពីលោកបានជាប់ឆ្នោតអាណត្តិទី1កាលពីឆ្នាំ2008មកពលរដ្ឋខ្មែរអាមេរិកមួយរូបឈ្មោះលោក តាន់ វីបុលដែលបានបោះឆ្នោតគាំទ្រលោកប្រធានាធិបតី Barack Obama ពីអាណត្តិរួចមកហើយនោះបានថ្លែងថាលោកពេញចិត្តគោលនយោបាយដឹកនាំនៃគណៈបកប្រជាធិបតេយ្យដែលយកចិត្តទុកដាក់ខ្លាំងលើស្ថានភាពរស់នៅរបស់ពលរដ្ឋក្រីក្រនិងមធ្យមខ្ញុំរស់នៅស្រុកអាមេរិកហ្នឹង3ទសវត្សរ៍ហើយខ្ញុំឃើញថាណែចំពោះខ្ញុំគឺខ្ញុំចូលចិត្តនយោបាយផាន់ក្រិតហើយពីព្រោះក្រិតមានការតាក់ទងដូចជាស្និទ្ធស្នាលជាមួយប្រជាពលរដ្ឋដែលនៅថ្នាក់ក្រោមក្រិតមិនគិតតែពីពួកអ្នកមានហើយទោះជាបីយ៉ាងណាក៏ដោយគឺប្រធានាធិបតីរបស់ប្រទេសនីមួយៗជាប្រទេសអាមេរិកហ្នឹងគឺគេគិតពីបញ្ហាប្រទេសជាតិប៉ុន្តែហើយខ្ញុំជាជនជាតិខ្មែរអាមេរិកកាំងដូច្នេះហើយខ្ញុំមានមោទនភាពហើយជំរាបផងដែរថាខ្ញុំបោះឆ្នោតជូនគាត់ក៏ប៉ុន្តែអ្នកស្រីនៅសារឹមប្រដ្ឋខ្មែរអាមេរិកកាំងម្នាក់ទៀតដែលគ្រប់គ្រងគណៈបកសាធារណរដ្ឋបានឲ្យហេតុផលថាអ្នកស្រីមិនគ្រប់គ្រងគោលនយោបាយរបស់គណៈបកប្រជាធិបតេយ្យនោះទេពីព្រោះការដឹកនាំរបស់លោកប្រធានាធិបតីអូបាម៉ាក្នុងអំឡុងពេល4ឆ្នាំកន្លងមកនេះបានចាយវាយថវិកាជាតិលើចំណុះដែលបណ្ដាលឲ្យជំពាក់បំណុលគេកាន់តែច្រើនឡើងអ្នកស្រីបន្តថាអត្រាអ្នកអត់ការងារធ្វើក៏នៅមានកម្រិតខ្ពស់ប្រមាណ 79% នៃចំនួនពលរដ្ឋសរុបជាង300លាននាក់ចាខ្ញុំនៅគិតថាតែដូចថាអ្នកខ្លះយល់ទេណាប៉ុន្តែឥឡូវនេះយើងឃើញថាជានាយករដ្ឋមន្ត្រីអូបាម៉ាហ្នឹងពេលគាត់ឡើងមកកាន់អំណាចហ្នឹងគាត់ដូចថាឥឡូវនេះលុយស្ទាក់កាន់តែច្រើនណាបំណុលកាន់តែធំប៉ុន្តែមិនដឹងថារបៀបគាត់ដោះស្រាយដើម្បីបង្រួញបំណុលនឹងយ៉ាងម៉េចទេចាអានឹងយើងចាំមើលតទៅទៀតព្រោះថាអ្នកខ្លះគិតថាគាត់ប្រហែលតែ4ឆ្នាំដូច្នេះគាត់ធ្វើមិនទាន់ប៉ុន្តែយើងឃើញថា4ឆ្នាំហ្នឹងបំណុលកាន់តែជាងមុនហើយគេបោះឲ្យ4ឆ្នាំទៀតទៅដើម្បីបង្រួញបំណុលហ្នឹងខ្ញុំចាំតែមើលទេណាចាខ្ញុំដូចមិនសូវមានសុតិធិនិយមប្រមាណនេះចាប្រធានាធិបតី Barack Obama បានរៀបការជាមួយនឹងលោកជំទាវទី1 First Lady Michelle Obama កាលពីថ្ងៃទី3ខែតុលាឆ្នាំ1992ហើយមានកូនស្រី2នាក់ឈ្មោះ Malia អាយុ14ឆ្នាំនិងកូនស្រីពៅឈ្មោះ Sasha អាយុ11ឆ្នាំមុនចូលរួមប្រឡូកក្នុងឆាកនយោបាយនៅឆ្នាំ1996លោក Barack Obama បានធ្វើជាមេធាវីការពារសិទ្ធិមនុស្សនិងឆ្លៀតពេលបង្រៀនក្រៅម៉ោងអំពីមាត្រាច្បាប់នៃរដ្ឋធម្មនុញ្ញនៅសាកលវិទ្យាល័យ Chicago ក្នុងរដ្ឋ Illinois ពីឆ្នាំ1992ដល់2004លោកក៏បានជាប់ឆ្នោតជាសមាជិកបព្វភិននៅប្រចាំរដ្ឋនោះពីឆ្នាំ1997ដល់ឆ្នាំ2004ផងដែរចាលោកបានបញ្ចប់ថ្នាក់វិទ្យាសាស្ត្រនយោបាយនិងច្បាប់នៅសាកលវិទ្យាល័យ Harvard លោក Barack Obama កាលពីយុវវ័យមានជីវប្រវត្តិតស៊ូមុះមុតនិងប្រឹងប្រែងរៀនសូត្រក្រោមការជួយទំនុកបម្រុងនិងចិញ្ចឹមបីបាច់ថែរក្សាពីជីដូនជីតាខាងម្ដាយនៅក្នុងរដ្ឋ Hawaii ឪពុកម្ដាយរបស់លោកបានលែងលះគ្នានៅពេលដែលលោកមានអាយុបាន2ឆ្នាំចាមេដានិងបិតាលោកបានជួបស្រឡាញ់គ្នាជាលើកដំបូងនៅសាកលវិទ្យាល័យ Hawaii ក្រោយដែលឪពុក បានទទួលអាហារូបករណ៍មកបន្តការសិក្សានៅសហរដ្ឋអាមេរិកពីប្រទេសកេនយ៉ាចាកុមារ Barack Obama មិនដែលស្គាល់មុខនិងតាក់ទងជាមួយបិតាបង្កើតឡើយបន្ទាប់ពីឪពុកបានវិលត្រឡប់ទៅប្រទេសកេនយ៉ាវិញនៅឆ្នាំ1965នៅឆ្នាំ1965ដល់ដល់នោះម្ដាយរបស់កុមារ Obama ក៏បានរៀបការជាមួយនឹងបរិបទផ្សេងទៀតដែលជាជនជាតិឥណ្ឌូនេស៊ីតាមមួយឆ្នាំក្រោយមកម្ដាយនិងឪពុកចុងព្រមទាំងកុមារអូបាម៉ានិងប្អូនស្រីចុងដែលទើបកើតបានទៅរស់នៅក្រុងយ៉ាកាតានៃប្រទេសឥណ្ឌូនេស៊ីដោយមានការព្រួយបារម្ភពីសុខភាពនិងអនាគតរបស់កូនប្រុសម្ដាយក៏បានបញ្ជូនកុមារអូបាម៉ាដែលពេលនោះមានអាយុបាន10ឆ្នាំឲ្យមករស់នៅជាមួយនឹងជីដូនជីតាខាងម្ដាយនៅរដ្ឋហាវ៉ៃចានៅពេលនោះហើយដែលកុមារបារ៉ាក់បានជួបជាមួយនឹងឪពុកបង្កើតលើកដំបូងបំផុតនិងតែម្ដងគត់ក្រោយពីឪពុកបានមកលេងសួរសុខទុក្ខកូននៅរដ្ឋហាវ៉ៃនៅឆ្នាំ1971 10ឆ្នាំក្រោយមកឪពុករបស់លោកបានទទួលអនិច្ចកម្មដោយសារគ្រោះថ្នាក់ចរាចរណ៍នៅឆ្នាំ1982នៅប្រទេសកេនយ៉ាចំណែកឯម្ដាយវិញក៏បានទទួលមរណភាពដោយសារជំងឺមហារីកស្បូននៅឆ្នាំ1995នៅក្នុងរដ្ឋហាវ៉ៃលោក Barack Obama បានទទួលជ័យភារសន្តិភាព Nobel ពាក់ព័ន្ធនឹងកិច្ចប្រឹងប្រែងរបស់លោកក្នុងការពង្រឹងទំនាក់ទំនងការទូតអន្តរជាតិនិងសហប្រតិបត្តិការជាមួយពលរដ្ឋដែលមានជាតិសាសន៍ខុសៗគ្នាក្នុងពិភពលោកគឺ9 ខែក្រោយពីបានក្បត់ចូលកាន់តំណែងជាប្រធានាធិបតីសហរដ្ឋអាមេរិកកាលពីអាណត្តិមុន